ម្សិលមិញសុកខៃខ្ញុំនិយាយអំពីរូបរួមនៅពេលបរទេសឈ្លានពានវាចំណេញជាងវាសបាយជាងបើកាលណាយើងធ្វើបាបគេក៏យើងមិនសូវសបាយដែរយើងក៏វាមានបាបនៅក្នុងចិត្តដែរដូចហ៊ុនសែនគាត់ដាក់សម្ពាធលើគេទោះជាគាត់ខំវាយកូនគោលគាត់ខំញញឹមប៉ុន្តែជាធម្មជាតិជាអំពើបាបណាវាដឹកប្រឡាក់ជាប់ដើមទ្រូងរបស់គាត់គាត់មិនរស់សបាយដូចជាគាត់ធ្វើបុណ្យដោះលែងនៅដទៃទេបងប្អូនបងប្អូនមនុស្សដែលធ្វើបាបគេណាឧបិចសំណាងទោះជាអ្នកនឹងមិនអាចណាទៅធ្វើឲ្យខ្លួនមិនសបាយដូចមនុស្សដែលជួយគេទេម្សិលមិញខ្ញុំនិយាយអំពីវិជ្ជមាននិងអវិជ្ជមានហ៊ុនសែនថាអញមិនត្រូវការពួកឯងទេអញអាចធ្វើម្នាក់ឯងបានទេបានប៉ុន្តែបើសិនជាមានម្នេះរឿងពីរទី1អាធ្វើម្នាក់ឯងក៏បាននិងអាមានខ្មែរមហាសាមគ្គីគ្នាធំមួយទៀតតើមួយណាចំណេញជាងណាដោះលែងកម្មសិក្ខាដោះដូរស្ថានភាពនយោបាយចាប់មនុស្សជាចំណាក់ខ្មាំងចាប់មនុស្សដាក់គុកតាមអំពើចិត្តហើយសំរងស៊ីមូសុខហួរគណៈបកសង្គ្រោះជាតិគណៈរដ្ឋបាលអាចដែលចេញចូលស្រុកខ្មែរបានមានរួមកម្លាំងគ្នាដើម្បីទប់ទល់ជាមួយសត្រូវឈ្លានពានទឹកដីពីព្រោះយើងអត់ដឹងថាវិវត្តស្ថានភាពពិភពលោកកំពុងតែច្បុកច្បល់ឥឡូវនេះមិនដឹងជាយ៉ាងណាទេណាយើងមិនអាចស្មានចិត្តថៃបានទេណាដូចខ្ញុំនិយាយចឹងមិនអាចស្មានចិត្តដល់ណាបានទេគឺមានតែយើងប្រយ័ត្នតែខ្លួនឯងហើយសាមគ្គីដោយខ្លួនឯងប្រភពធនធាននៅក្រៅប្រទេសមិនចេះរីងស្ងួតទេណាសម្ដេចអង្គញាសម្ដេចនៅក្នុងស្រុកខ្មែរក៏ដោយបើសិនហ៊ុនណៅប្រេកណានៅរីងបន្តណាក៏អាចរីងស្ងួតពិបាកគេមិនទៅជួយដល់ប៉ុន្តែខ្មែរក្រៅប្រទេសទឹកចិត្តឆន្ទៈរាប់លានអ្នកឲ្យតែធ្វើទៅមានការសាមគ្គីណាគ្រាន់តែការផ្គត់ផ្គង់ចិន្តាខឹមឧបត្ថម្ភដើម្បីកងទ័ពទៅតាមព្រំដែននោះគូគ្រប់គ្រាន់ណាបើឲ្យមានប្រព័ន្ធត្រឹមត្រូវគ្មានអំពើពុករលួយគូគ្រប់គ្រាន់បងប្អូនវាមិនតែរដ្ឋនីមួយៗវាមានចោះថាអូច្រឡំហើយបងប្អូនខ្ញុំនិយាយរឿងមួយអ៊ីស្រាអែលមិនមែនខ្លាំងនឹងប្រជាជនក្នុងស្រុកទេបងប្អូនដឹងអ៊ីស្រាអែលអ្នកដែលរស់ដែលមិនពិតជាតិសាសន៍អ្នកនៅក្រៅប្រទេសហ្នឹងសិតជាមហាសទ្ធិស្បីមេ Facebook ពួកជាតិអ៊ីស្រាអែលទេណាជាតិពួកជីវិតហ្នឹងពួកហ្នឹងហើយដែលវាជួយហ៎បងប្អូនអ៊ីស្រាអែលគឺដោយសារតែជុំវិញពិភពលោកសិតតែមហាសទ្ធិវាជួយទៅក្នុងស្រុកមានពេលខ្លះណាអាលុយពួកជាតិសាសន៍ដែលវាជួយទៅក្នុងស្រុកហ្នឹងវាខ្លាំងហើយពួកពេលវកដូចគ្នាណាខ្លះវាអត់ធ្វើអីវាមានហេតុអីវាសារតែវាមានអាបណ្ដាញហិរញ្ញវត្ថុបណ្ដាញហិរញ្ញវត្ថុខ្មែរយើងសម្រាប់ការពារជាតិរបស់ខ្មែរក្រៅស្រុកសាមគ្គីតែមួយដោះលែងកម្មសខាកុំចាប់មនុស្សដាក់គុកសំរងស៊ីមូសុខួរអីចូលទៅនិយាយសម្ដែងមតិគាត់សម្ដែងមតិមានទៅហ៊ុនសែនអាលាយអីមើលទេហ៊ុនសំរងស៊ីគាត់ពីមុនមកគាត់សម្ដែងមតិគាត់ថាខ្លាំងខ្លាំងគាត់ថាត្រីខកំប៉ុងមួយកណ្ដាលហ៊ុនសែនមិនទៅលាយផងណាអានឹងប្រទេសយើងវាល្អជាងវាល្អជាងការធ្វើដូចបច្ចុប្បន្នខ្ញុំនិយាយថាមិនត្រូវជឿបរទេសណាទេមិនខ្ញុំនិយាយដដែលតាំងពីដើមមកតាំងពីមុនមកទោះជាមានកិច្ចព្រមព្រៀងមានសន្យាមានអីក៏ដោយមិនត្រូវជឿទេព្រោះតាមទី1យោងតាមក្រសួងការពារជាតិគឺទោះជាមានកិច្ចព្រមព្រៀងមានអីក៏ដោយថៃរំលោភ700ដងមិនត្រូវជឿទេទោះជាមានកិច្ចព្រមព្រៀងមានអីក៏ដោយគឺត្រូវជឿលើការប្រុងប្រយ័ត្ននិងការការពាររបស់យើងពីរហ្នឹងនេះវណ្ណៈជនជឿលើការប្រុងប្រយ័ត្ននិងការការពារក៏ខ្ញុំឧទាហរណ៍ព្រឹត្តិការណ៍ថ្មីថ្មីអាមេរិកអាមេរិកដាក់កាលបរិច្ឆេទ2សប្តាហ៍ឲ្យអ៊ីរ៉ង់ដើម្បីចរចានិងនិយាយជជែកគ្នារឿងសន្តិភាពនិងឈប់វាយប្រហារណាអ៊ីស្រាអែលគ្រាន់តែអាមេរិកដាក់ឲ្យសានវ៉ាត់2សប្តាហ៍យប់ឡើងអាមេរិកវាយមូលដ្ឋាននុយក្លេអ៊ែរ3កន្លែងឥឡូវផ្អើលពិភពលោកបងប្អូនមានបាន2សប្តាហ៍ណាមានបាន2សប្តាហ៍ណាហើយនឹងសួរថាម៉េចកុំជឿបងប្អូនក្នុងសង្គ្រាមគ្មានពាក្យពិតទេមែនទេក្នុងសង្គ្រាមគ្មានពាក្យពិតទេមិនមែនជាចៅក្រមមិនមែនតឡាការទេមានតែតឡាការទេដែលមានពាក្យពិតនៅក្នុងសង្គ្រាមគ្មានពាក្យពិតឡើយណាបងប្អូនមិនចឹងមិនទៅចុំអាមេរិកទុកពេលឲ្យអ៊ុយក្រែនឲ្យអ៊ីរ៉ង់2សប្តាហ៍បងប្អូន2សប្តាហ៍ហ្នឹងអ៊ុយអ៊ីស្រាអែលអាចទក់សាច់ហើយអ៊ីស្រាអែលព័ត៌មានមកយោងតាមព័ត៌មានក្នុងស្រុកនិងក្រៅស្រុកស្រីពៅ VOA ក៏ដោយម៉ែកំសេងនិងព័ត៌មានបារាំងទុកអ៊ីរ៉ង់អត់បានទេទុកអ៊ីរ៉ង់បានទេខែលេក៏ដោយមើលទេអញ្ចឹងបើក្នុងរយៈពេល2សប្តាហ៍អ៊ីរ៉ង់គិតថាអូសុខទៅចាំ2សប្តាហ៍ក្រោយចាំមែនទេមិនទាន់ផុតអសានវ៉ាកងអញ្ចឹងចន្លោះពេល2សប្តាហ៍ហ្នឹងបើស្រោចមីស៊ីលមកដូចទឹកភ្លៀងខ្ទេចបាត់ហើយអញ្ចឹងព្រឺមិនអាហ្នឹងគឺជាការល្បិចយុទ្ធសាស្ត្រធ្វើមនុស្សបាត់ការប្រុងប្រយ័ត្នណា បងប្អូនយល់អានឹងហៅចិត្តសាស្ត្រសង្គ្រាមគេនិយាយថាឥឡូវនេះណាខ្ញុំទុកពេលឲ្យអ្នកឯង2សប្តាហ៍ខេនីហុកពីអាមេរិកយើងគិតថាអូ2សប្តាហ៍ទៀតវាមិនអីទេស្រាប់ស្អែកឡើងមិនដល់2សប្តាហ៍1ម៉ោងត្រូវដាក់ក្ដុងខ្ទេចអស់នេះមានពេលខ្លះកិច្ចសន្យាគឺជាការទាញសេចក្តីធ្វើប្រុងប្រយ័ត្នឲ្យយើងធ្វើប្រហែសពួកយើងមើលហើយបណ្ដាញព័ត៌មានអ៊ីស្រាអែលតំណងជាម៉ែនកំសីនិយមថាម៉ែនកំសីតំណងជាមែនទេទប់អ៊ីរ៉ង់អត់បានទេបើទប់បានអាមេរិកឈរមើលបាត់ហើយមែនទេបើអ៊ីស្រាអែលទប់អ៊ីរ៉ង់បានអាមេរិកឈរមើលឈរដៃមើលទេចូលដៃមួយចរចាសន្តិភាពចរចាសន្តិភាពចរចាសន្តិភាពដល់មានទុកបានណាទុកអត់បានធ្វើម៉េចអានោះមកកូនចៅគេអាហ្នឹងខ្ញុំយើងនិយាយកាត់ពិតកាត់ពិតគឺវាអញ្ចឹងមិនទេប្រព័ន្ធផ្សព្វផ្សាយហ្នឹងក៏មិននិយាយដែរ Glenn Gina អាហ្នឹងហើយបានជាពេលខ្លះយើងត្រូវតែសំណាងអន្តរយោខ្មែរត្រូវតែជួខ្មែរហ៊ុនសែនត្រូវតែជួសំរងស៊ីត្រូវជួសុនណាមែនទេខ្ញុំត្រូវតែរវាងបរទេសគីមីសុកយួនហើយនឹងថៃខ្ញុំត្រូវតែជឿហ៊ុនសែនខ្ញុំជឿខ្ញុំអត់ជឿបរទេសបងប្អូនអញ្ចឹងបានសំរងស៊ីក៏មានជ្រូយោបល់ទេមែនទេខ្ញុំមើលទៅគាត់ហ្នឹងក៏មានជ្រូយោបល់ទៅអូទៅអញ្ចឹងទៅជ្រៀតឱកាសអត់មានទេគឺគាត់នៅតែថ្លែងសារសាមគ្គីដដែលបងប្អូនក៏អត់ដឹងអត់ដឹងថាខ្ញុំមើលយល់បើតែគឺដូចខ្ញុំជម្រាបខ្ញុំមិនចូលចិត្តមិនតែមិនចូលចិត្តមិនចង់ផ្ដោតទៅលើសភាពការអន្តរជាតិច្រើនទេខ្ញុំផ្ដោតវាជាចំណេះដល់ព្រោះខ្ញុំអត់កាន់ជើងទេខ្ញុំផ្ដោតទៅលើតែខ្មែរទេអាមេរិកទុកពេលឲ្យអារម្មណ៍2សប្តាហ៍តបាន2សប្តាហ៍ផងគាត់ថាឲ្យយប់ឡើងដាក់ខ្ទេមិនចឹងបងប្អូនមិនមើលតាមស្ថានភាពព័ត៌មានជាទូទៅពីសប្តាហ៍អ៊ីរ៉ង់វាអាចប្រហែងពីអាមេរិកដល់ម៉ាក់ហ្នឹងធ្វើវាប្រហែងបាត់ហើយអូពីសប្តាហ៍ទៀតចឹងចន្លោះពេលពីសប្តាហ៍មុនឧស្សាហ៍របស់អាមេរិកហ្នឹងធ្វើម៉េចត្រូវស្រោចមីស៊ីលស្រោចមើលអ៊ីស្រាអែលទុកអត់លេខជាប់ហើយស្អែកទុកលេខជាប់បើអ៊ីស្រាអែលទុកអ៊ីរ៉ង់ជាប់អាមេរិកចូលអោបដៃមើលស្រែកឲ្យចរចាបាត់ហើយអត់អត់ទៅនេះចឹងទេអញ្ចឹងនៅពេលណាដែលគេចង់វាយប្រហារខ្មាំងទីមួយបើគេមិនអាចវាយប្រហារខ្មាំងបានគេគ្រាន់តែធ្វើឲ្យខ្មាំងប្រហែសក៏ជាគុណសម្បត្តិដែរអញ្ចឹងបានថាសង្គ្រាមគឺអត់មានពាក្យពិតទេរុស្ស៊ីវាយអ៊ុយក្រែនជីបងជុំមានពាក្យពិតពីណាមកថៃឈ្លានពានកម្ពុជាត្រូវជឿថាគ្មានពាក្យពិតទេមានតែយើងការពារនិងប្រយ័ត្នជានិច្ចហើយចង់តិចព្រមព្រៀងឪអាតិចព្រមព្រៀងម៉ែអាតិចព្រមព្រៀងអីព្រមព្រៀងទៅដឹងតែអញខ្មែរអញប្រយ័ត្ននិងការពារហើយចូលមកជំហានអញបាញ់ប៉ះចប់ហើយតែប៉ុណ្្នឹងអត់មានតែអីណានាំអ្នកជិះកង់រដងគ្រប់ភាគីនាំឥឡូវនេះថៃនាំអ្នកជិះកង់150នាក់មកប្រាសាទតំបន់ធំដូចអាមេរិកកើតឡើងខ្មែរខ្មែរទៅថតវីដេអូមកទៅរៀនថៃចូលដេញខ្មែរអុជធូបនៅក្នុងហ្នឹងអានោះមានន័យថាម៉េចអីក៏អន់មែនហ៎ដេញវិញទៅឲ្យឆ្លោះគ្នាពេញហ្នឹងទៅគេបាញ់គ្នាខ្មែរយើងទៅអុជធូបម្នាក់ពីរនាក់មែនទេទៅរៀនថៃមកដេញនៅលើប្រាសាទតំបន់យើងឃើញវីដេអូមកដេញអាដេញទៅមែនទេយើងអត់ដែលបានសុំការអនុញ្ញាតអីចឹងទៅហើយដល់តែទាហានដល់តែប្រជាអ្នកជិះកង់ថៃ150នាក់ឡើងមកដល់ប្រាសាទតំបន់ដល់ពេលបានជូនដំណឹងភាគីកម្ពុជាយើងបានល្អូដេញវិញដេញប្រហែលអ្នកដេញឲ្យតែឃើញរូបភាពដេញទៅក៏ដោយមិនទៅក៏ដោយក៏យើងបានដេញដែរទៅឆ្លោះជាមួយតបថៃហ្នឹងទៅឆ្លោះដេញវិញមើលហើយដេញអញអញដេញហែងមែនទេយកមកល្អូមិនសូនអត់អាហ្នឹងត្រូវមកសូនតាទេខ្ញុំកន្លែងហ្នឹងខ្ញុំថាហេតុអីអញ្ចឹងហើយបានជាយើងត្រូវមើលថាពាក្យសូនតារាជាពាក្យពិតណាសម្ដេចពាក្យសូនតារាពាក្យពិតណាប្រយោជន៍ខ្មែរប្រយោជន៍ទឹកដីរបស់យើងកុំជឿសត្រូវឈ្លានពានឲ្យសោះពេលខ្លះកិច្ចព្រមព្រៀងនឹងការសន្យាគឺជាយុទ្ធសាស្ត្ររបស់សត្រូវឲ្យយើងបាត់បង់ការប្រុងប្រយ័ត្នតែប៉ុណ្ណោះឥឡូវនេះភាគីទាំងពីរចរចាព្រមព្រៀងកែសម្រួលកងទ័ពយើងព្រមកែសម្រួលគឺជាការផ្ដល់ឱកាសព្រោះយើងអត់នៅមុខគេអញ្ចឹងអត់ទេកិច្ចព្រមព្រៀងអីកិច្ចព្រមព្រៀងទៅយើងដឹងថាអញប្រយ័ត្ននឹងការពារហើយចូលអត់បានឥឡូវហ្នឹងប្រាសាទតំបន់ទៅប្រាសាទតំបន់ធំជាដីរបស់ខ្មែរឲ្យបើតែយើងច្បាស់ជាដីរបស់ខ្មែរខ្មែរយើងចូលទៅអុជធូបសែនថៃដេញយើងដេញវិញ500នាក់ក៏ដោយយ៉ាងហោចក៏អុជដេញដែរដេញមិនទៅក៏ទៅក៏ដេញដែរដោយសារដោយសារបានបានជូនដំណឹងបងជូនដំណឹងយើងរួមគ្នាការពារព្រោះអានេះវាតែវាមិនទាន់ដាច់ស្រេចដូចគ្នាយើងជូនដំណឹងទៅថៃថៃមិនបានជូនដំណឹងមកយើងមែនទេអានេះអត់បានទេមានគ្រោះថ្នាក់តិចយើងទៅធ្វើអញ្ចឹងថៃបាញ់ពលរដ្ឋជឿទៅថ្ងៃណាមួយស្រាប់យើងទៅធ្វើចឹងដូចថៃដែរថៃបាញ់អានេះយើងខុសយើងបង្កើតការធ្វើប្រហែសឲ្យពលរដ្ឋដែរមួយឥឡូវត្រឡប់មកតនេះដែលខ្ញុំនិយាយហ្នឹងគឺជារឿងមុខស្រួចមួយពាក់ព័ន្ធទៅនឹងការសាមគ្គីកដែរដែលខ្ញុំថាកុំច្រឡំប្រភពធនធានណាតាក់ស៊ីសារៈប្រភពធនធានខ្មែរបងប្អូននៅអ៊ីស្រាអែលខ្លាំងខ្លាំងប្រភពធនធានក្រៅប្រទេសតែមិនក្នុងប្រទេសទេណាកុំច្រឡំខ្មែរយើងនៅក្រៅប្រទេសណាចាស់ចាស់ចូលអតែអ្នកធ្វើការកម្លាំងពលកម្មលុយវាតិចមែនប៉ុន្តែវាអត់រៀងវាអត់រៀងបើរៀងស្ងួតទេព្រោះការងារនៅស្រុកក្រៅមានរហូតប្រាក់ចូលនិវត្តន៍មានរហូតរហូតដល់ស្លាប់នេះអ្នកស្រុកក្រៅទោះជាអត់មិនមែនជាមហាសេដ្ឋីអុកញ៉ាដូចអ្នកស្រុកខ្មែរមិនមានចាក់ច្រាស់ដូចស្រុកខ្មែរទេអ្នកស្រុកក្រៅនោះប៉ុន្តែវាអត់ខ្មែរអាតិចហ្នឹងគឺវាមានរហូតវាមានរហូតបងប្អូនចឹងបានជាមនុស្សចូលចិត្តនៅមនុស្សក្រៅប្រទេសផ្សាយវាបងប្អូនខ្មែរយើងនៅក្រៅប្រទេសបើនិយាយពីទ្រព្យ យើងក៏និយាយទូទៅភាពធៀបនឹងអ្នកមាននៅស្រុកខ្មែរមួយចំនួនណាមួយចំនួនទូចអ្នករកស៊ីអ្នកចំនួនអីណាលុយអ្នកក្រៅប្រទេសលុយអ្នកអាមេរិកអ្នកបារាំងតិចជាងលុយអ្នករកស៊ីដីនៅស្រុកខ្មែរណាអានេះយើងនិយាយមួយចំនួនទូចយើងក៏និយាយប្រជាជនទូទៅប៉ុន្តែសួរតែពួកនោះក៏អស់លុយនឹងដួលអត់គូទៅនៅស្រុកនេះអស់លុយមិនដួលទេតែខ្ញុំសូមថាអត់ធ្វើកាយខ្ញុំមានតែងាប់ឲ្យខ្ញុំរើចេះហ៎អាមូរីបរ៉ាអានេះខ្ញុំយល់គេមានអាតំណាញ់មួយមនុស្សវាវាវាត្រូវតែមានវារស់វារស់ដូចគេដូចឯងចឹងហើយយើងមើលនៅស្រុកខ្លះគេថាចេះគេថាអូឯងទៅធ្វើនៅស្រុកបារាំងស្រុកអាមេរិកយកពន្ធណានៅស្រុកអឺរ៉ុបនៅស៊ុយឯងទៅយកពន្ធខ្ពស់អាស្រុកខ្មែរអត់យកពន្ធប៉ុន្តែអ្នកទេសចរជុំវិញពិភពលោកនេះឃើញតែបារាំងនេះតើបងប្អូនមែនទេខ្មែរយើងមានឯណាបើទៅវាអត់ទៅធ្វើការនៅកូរ៉េវាអត់ទៅធ្វើការនៅថៃខ្មែរយើងមានតែអ្នកមានតិចតួចទេដែលដើរទេសចរជិះយន្តហោះតាមភ្នាក់ងារទេសចរមកថតនៅចិនមកថតនៅអឺរ៉ុបមកថតនៅអាមេរិកទូអ៊ីហ្វែលនៅបារាំងអីណាមានតិចទេបើយើងប្រៀបធៀបជាមួយនឹងប្រជាជន16 7លានអ្នកខ្មែរយើងណាមានមិនដល់10000អ្នកផងដែលអាចដើរដំណើរមកអឺរ៉ុបអីបានណាឥឡូវយើងមើលអានេះសុទ្ធតែអ្នកមានប៉ុន្តែបើពួកបារាំងពួកអាមេរិកមានអ្នកមានឯណាបងប្អូនមើលអ្នកទេសចរជុំពិភពលោកទៅស្រុកថៃមើលសុទ្ធតែពួកបារាំងឯតើតែប្រទេសគេយកពន្ធអើបើស្រុកខ្មែរយើងវាមានយកយកពន្ធពីប្រជាជនមែនប៉ុន្តែយកពន្ធពីក្រុមហ៊ុនឧទាហរណ៍សាំងមិនទៅយកពន្ធពីប្រជាជនតែយកពីក្រុមហ៊ុនសាំងយើងហើយសាំងវាយកពីណាមកអើវាមិនយកពីប្រជាជនប្រជាជនឧទាហរណ៍សាំង1លីត្រ1000រត់យកពន្ធ1000ក្រុមហ៊ុនវាមិនលក់ឲ្យចំណេញថ្លៃសេវាកម្មឯងវាត្រូវលក់ឲ្យ1200មានន័យថាម៉េចមានន័យថាប្រជាជនចាក់សាំង1លីត្របង់លុយឲ្យហ៊ុនសែន1000បាទគាត់យើងមើលហ៊ុនសែនមិនយកផ្ទាល់មែនទេអញ្ចឹងអ្នកខ្លះគេថាអូឯងទៅនៅស្រុកបារាំងស្រុកអាមេរិកនេះគេយកពន្ធអើចុះបើស្រុកខ្មែរអត់យកពន្ធស្រុកមនុស្សក្រលហាមគេមិនមើលទេអ្នកទេសចរដើរជុំវិញពិភពលោកមានខ្មែរណាមកមានមិនអត់ទេមានតែអ្នកមានពីរបីនាក់ណាហើយគេយើងមើលពួកបារាំងពួកអាមេរិកមើលអ្នកទេសចរសិតតែបារាំងហ្នឹងបើយកពន្ធដែរវាមិនលហាមដូចស្រុកខ្មែរដូចតែខ្ញុំនិយាយណាខ្ញុំគាត់តែចង់ជម្រាបប្រាប់ប្រិយមិត្តរឿងថាប្រភពហិរញ្ញវត្ថុនៅក្រៅប្រទេសមិនចេះរីកស្ងួតទេខ្មែរយើងសាមគ្គីទៅមែនទេសម្ដេចក៏ដូចខ្ញុំថាវាអត់មានអីទេអត់មានទៅសបាយអត់មានទៅគុណសម្បត្តិអីទេចាក់កម្មសិក្ខាទៅចាក់មនុស្សដាក់គុកនឹងគាត់ថាវាអាចចំអែតកំហឹងមាននៅក្នុងខ្លួនវាអាចធ្វើឲ្យសម្ដេចខឹងទៅចាប់មនុស្សទៅវាធ្វើឲ្យថាឯងធ្វើឲ្យអញខឹងអញបញ្ចេញកំហឹងតាមចាប់ឯងដាក់គុកនេះឯងនិយាយពាក្យដែល logic ឯងនិយាយពាក្យសច្ចធម៌នាំឲ្យមានការគ្រប់គ្រងជុំវិញប្រទេសសូនតារាឯងហ្នឹងនិយាយពាក្យហ្នឹងវាល្អវានាំឲ្យមានការគ្រប់គ្រងខ្លាំងពេកហើយវាធ្វើឲ្យអញនឹងវាខ្មាស់គេអញចាប់ឲ្យឯងដាក់គុកដើម្បីចំអែតកំហឹងរបស់អញនេះឯងបើចង់ឲ្យឯងលេងឯងត្រូវតែលុបជង្គង់ថ្វាយបង្គំនិងសុំទោសឬក៏ចុះចូលជាមួយគណៈប្រជាជនអាហ្នឹងវាបានតែចំអែតកំហឹងបិសាចមាននៅក្នុងខ្លួនតើសូគុណធានេះថាចុងក្រោយដែលខ្ញុំនិយាយពីសាមគ្គីរឿងថាប្រភពហិរញ្ញវត្ថុនៅក្រៅប្រទេសសុខុមបែងបងប្អូនមើលសារដែលខ្ញុំសរសេរហ្នឹងគឺត្រូវហ៎លោកគេថាចុះសាមគ្គីរិសនតារាដោះលែងកម្មសិក្ខាដែលសំរងស៊ីចូលស្រុកអ្នកទាំងអស់គ្នាមានសេរីភាពដោះលែងអ្នកទោសអានឹងមិនគេហៅសាមគ្គីសាមគ្គីទាល់តែរួមគ្នាទៅចុះចូលតែជាមួយគណៈបកប្រជាជននឹងបានហៅថាសាមគ្គីជ័យអង្គតន្ត្រីសម័យមូរីបូរ៉ាបងប្អូនបើសាមគ្គីដូចអញ្ចឹងណាអានោះគេហៅថាធ្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញនិងផ្លាស់ប្ដូររបបបងប្អូនយើងបើស្ដាប់លោកគ្រូនិយាយទៅបានដឹងថា logic ត្រូវតែចុះខ្ញុំអត់យល់លោកគ្រូបើនាំគ្នាទៅចូលគណៈបកប្រជាជនទាំងអស់ទៅចុះចូលជាមួយគណៈបកប្រជាជនទាំងអស់មិនកម្លាំងយើងរឹងមាំតែមួយរឿងអីបានជាថាបើសិនជាការសាមគ្គីរួបរวมគ្នាដោយចុះចូលទៅគណៈបកប្រជាជនទាំងអស់វាគឺជាការធ្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញនិងបដូររបបពីព្រោះនៅលើលោកនេះមានតែប្រទេសកុម្មុយនីសផ្ដាច់ការដូចជានៅកូរ៉េខាងជើងនៅចិននិងនៅយួនទេដែលដឹកនាំដោយបកតែមួយបងប្អូនណាជាច្បាប់របស់គេអត់ខុសទេប្រទេសកុម្មុយនីសផ្ដាច់ការគឺជាប្រទេសដែលដឹកនាំដោយបកតែមួយប្រទេសកម្ពុជារដ្ឋធម្មនុញ្ញគឺបានចែងថាប្រទេសកម្ពុជាគឺជាប្រទេសប្រជាធិបតេយ្យសេរីពហុបករដ្ឋធម្មនុញ្ញមែនទេអាស្រ័យព្រះមហាក្សត្រមានន័យថាបើកាលណាប្រទេសកម្ពុជាដឹកនាំដោយបកតែមួយទៅចូលគណៈប្រជាជនគឺយើងមិនធ្វើរដ្ឋប្រហារដុតរដ្ឋធម្មនុញ្ញចោលបំផ្លាញរដ្ឋធម្មនុញ្ញអានឹងក្បត់ជាតិមែនទេបើអ្នកឯងធ្វើអញ្ចឹងបានអ្នកឯងកែរដ្ឋធម្មនុញ្ញឲ្យទៅជាប្រទេសកម្ពុជាជាប្រទេសសង្គមនិយមលុបបំបាត់ការបោះឆ្នោតទៅជាប្រទេសដឹកនាំដោយបកកុម្មុយនីសប្រជាជនកម្ពុជាសារ៉ាអូដូចចិនធ្វើត្រូវដើម្បីធ្វើអញ្ចឹងបានតើយើងទៅកែទៅផ្ដួលរំលំរដ្ឋធម្មនុញ្ញទៅធ្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញសិនណាពីព្រោះប្រទេសកម្ពុជាពាក្យសាមគ្គីឬស្រុកថៃសាមគ្គីមិនមែនត្រូវការនាំគ្នាទៅចូលគណៈបកយីងយីងលក្ខគណៈបកថាក់ស៊ីនគណៈបកថេនថងទាំងអស់គ្នាណាណាថៃសាមគ្គីមានន័យថាគ្រប់និន្នាការសាមគ្គីគ្នាអានេះហៅសាមគ្គីប្រជាជនគេហៅរួមរស់ជាមួយគ្នាមិនមែនតតែប្រទេសហ្នឹងចូលសាសនាតែមួយណាបងប្អូន ឧទាហរណ៍ប្រទេសខ្មែរប្រទេសអាមេរិកប្រទេសអាមេរិកសាសនារាប់ពាន់ជនជាតិមួយសាសនាមួយអាមេរិកសាមគ្គីគ្នាមិនមែនថាអូប្រជាជនអាមេរិកទាំងអស់ដែលហៅថាសាមគ្គីគ្នាតើតែចូលគ្រឹះសាសនាប្រជាជនណាដែលមិនចូលគ្រឹះសាសនាអញចូលសម្បត្តិចូលទាំងអស់អាហ្នឹងគឺគេហៅថាអាពតណាបងប្អូនប៉ុលពតបើរាល់ការសាមគ្គីតើតែចុះចូលជាមួយគណៈបកប្រជាជនវាតើតែទី1ផ្ដួលរំលំកែប្រែរដ្ឋនៃរដ្ឋប្រហាររដ្ឋធម្មនុញ្ញទី2គឺបដូររបបមានន័យថាកម្ពុជាបើបដូរប្រហាររដ្ឋប្រហាររដ្ឋធម្មនុញ្ញហើយបើបដូររបបអីវាលែងទៅជារបបប្រជាធិបតេយ្យសេរីពហុបក្សលែងមានការបោះឆ្នោតលែងមានព្រឹទ្ធសភាលែងមានរដ្ឋសភាមានតែបក្សកុម្មុយនីសប្រជាជនកម្ពុជាដឹកនាំដោយសមមិត្តហ៊ុនសែនដឹកនាំដោយសមមិត្តនៃលោកងារសម្ដេចហើយព្រោះលែងជានិយមហើយសម្ដេចហ្នឹងដូចថ្លៃថ្លៃទៅជាសមមិត្តហ៊ុនសែនសមមិត្តនៃហ៊ុនណែតអើយមែនទេហ៊ុនម៉ាណែតទេអ្នកនាំពាក្យប្រជាពលរដ្ឋយើងធ្វើអញ្ចឹងទី3គឺដើម្បីខ្លាយទៅជារបបប៉ុលពតមានតែរបបប៉ុលពតមានតែបក្សកុម្មុយនីសកម្ពុជាប៉ុលពតទេដែលដឹកនាំដោយបក្សតែមួយចឹងការសាមគ្គីឬអពតបងប្អូនដឹកទី1ដឹកនាំដោយបក្សតែមួយទី2គឺលុបបំបាត់សាសនាទាំងអស់ពាក្យថាប្រជាជនរួមរស់រួមសុខសាមគ្គីគ្នាមិនមែនមានន័យថាឧទាហរណ៍ខ្ញុំនិយាយសាសនាទៅតតែប្រទេសនឹងមានសាសនាតែមួយទេបងប្អូនមើលនៅក្នុងប្រទេសកម្ពុជាសាសនាយើងមានគោកក្តីនេះចម្រុះជនជាតិភាគតិចក៏មានណានៅម៉ាឡេស៊ីនៅម៉ាឡេស៊ីសាសនាអីក៏មានឧទាហរណ៍សាសនាម៉ាឡេស៊ីគាត់ថាគ្រប់ដណ្ដប់ធំសាសនាអ៊ីស្លាមប៉ុន្តែសាសនាតិចទៀតនៅបានហិណ្ឌូដូចជាអ្នកណាដែលគេទៅលេងប្រទេសម៉ាឡេស៊ីទៅលេងភ្នំអាភ្នំសាសនាហិណ្ឌូធំប៉ុណ្ណានេះគេមានទៅបាយចោលទេណាគេមានទៅកំទេចចោលទេណាចិននៅនៅម៉ាឡេស៊ីចិនប្រហែលចិត្ត30 40ចិត្ត50%ហ្នឹងណាចិនកុងស៊ីអ៊ីនចឹងទៅអានេះគឺច្បល់គេមិនទៅប្រខំគ្នាណានៅនៅនៅកោះបាលីឲ្យខ្ញុំឧទាហរណ៍តែចេះអញ្ចឹងមិនមានអានេះហៅសាមគ្គីបងណាដូចគ្នានយោបាយសាមគ្គីមានន័យថាគ្រប់និន្នាការនយោបាយអាចរួមរស់ប្រកួតប្រជែងរួមសុខរួមទុក្ខណាទោះជាមានការប្រកួតប្រជែងយ៉ាងណាក៏ដោយទៅជាមួយគ្នាបើនិយាយពីខ្ញុំប្រៀបធៀបទៅនឹងកីឡាកីឡាគេហៅថាសាមគ្គីគ្នាលើកស្ទួយកីឡាគុំខ្មែរមិនមានន័យថាមនុស្សទាំងអស់ហ្នឹងត្រូវតែហាត់ហើយកុំវាយនាំគ្នាកាន់ពៀនយកទៅឲ្យនៅសុខីទេមិនថាអូកាន់ពៀនយកទៅឲ្យអឺនៅស្អីនៅសម្បត្តិពេជ្រសម្បត្តិទេយើងសុខធីពេជ្រសម្បត្តិកុំវាយគ្នាដើម្បីបង្ហាញការសាមគ្គីភាពគឺយើងកីឡាករទាំងអស់នៅក្នុងប្រទេសកម្ពុជាលោកស្ទួយគុណខ្មែរគឺត្រូវតែរៀបចំដង្ហែពៀននិងខ្សែក្រវ៉ាត់យកទៅជូនសុខធីឈួតតែអានឹងគឺត្រូវតែវាយគ្នាហ្នឹងណាសាមគ្គីគ្នាលើកស្ទួយកីឡាគឺត្រូវតែប្រជែងគ្នាសាមគ្គីគ្នាលើកស្ទួយសន្តិភាពនៅក្នុងប្រទេសកម្ពុជាមិនមានការគណៈបកត្រូវតែប្រជែងកំណត់គ្នាដើម្បីលើកស្ទួយគ្នាបើមនុស្សទាំងអស់ទៅចុះចូលជាមួយគណៈបកប្រជាជនអស់អានឹងគឺតតែបដូររដ្ឋធម្មនុញ្ញវាតតែបដូររបបវាទៅជារបបបកកុម្មុយនីសដូចនៅយួនបកកុម្មុយនីសដូចនៅចិនខ្មែរប្រូឆៃវាតទៅដូចរបបប៉ុលពតណាអានឹងបានវាត្រូវអញ្ចឹងហើយបានជាខ្ញុំសរសេរសារនេះមុតឲ្យត្រូវណាបងប្អូនបើទាល់តែចុះចូលតារាសវណ្ណរា Thai Forest ជាមួយគណៈបកប្រជាជនទើបហៅថារួបរួមអានោះស្មើនឹងបងប្អូនចូលរួមធ្វើរដ្ឋប្រហារបដួលរំលំរដ្ឋធម្មនុញ្ញនិងបដូររបបបដូររបបហើយប្រទេសគឺតម្រូវប្រទេសកម្ពុជារដ្ឋធម្មនុញ្ញតម្រូវឲ្យមានការគោរពសិទ្ធិមនុស្សសេរីភាពពហុបកការចូលរួមប្រទេសកម្ពុជាមានពហុបកឯណាចូលទៅចូលបកតាំង20បកតាំង20ហ្នឹងគឺសិតតែជាបកគណៈបកប្រជាជនបង្កើតហើយស្ថិតលើរណបអាហ្នឹងគេមិនហៅគណៈបកហ្នឹងគេហៅសាខាឯតាខ្ញុំឧទាហរណ៍នៅក្នុងប្រទេសកម្ពុជាធនាគារ ACLEDA ខ្ញុំនិយាយឈ្មោះចេះបាទធនាគារ ACLEDA គឺមានតែមួយតាបងប្អូនថាអេមួយយ៉ាងម៉េចមានគ្រប់សាខាទូទាំងប្រទេសមានដល់សុទ្ធដល់ឃុំទៀតឥឡូវអាមានច្រើនហ្នឹងជាសាខាឯតើប៉ុន្តែក្រុមហ៊ុនតែមួយតើក្រុមហ៊ុន ACLEDA តែមួយតើមិនឆាំងមានទៅដល់ភូមិមានទៀតធនាគារ ACLEDA មានទៅដល់ឡាវទៀតថានៅទីណាធនាគារណាទោះជាវាមាន100,000សាខាក៏ដោយចាំវីមែនទេក៏វាជាធនាគារតែមួយដែរដូចគ្នាគណៈបកនៅក្នុងប្រទេសកម្ពុជាណាទោះជាមាន1000គណៈបកក៏ដោយឲ្យតែវាផ្គត់ផ្គង់គ្រប់គ្រងដោយគណៈបកប្រជាជនណាអានឹងជាបកតែមួយតើមែនទេជាបកតែមួយតើអានឹងគេបំផ្លែងគេបោកប្រជាជនគេគិតថាប្រជាជនស្គាល់គេគិតថាប្រជាជនល្ងើគេទៅបង្កើតគណៈបកដើម្បីឲ្យឃើញតែពហុបកទៅបោះឆ្នោតទៅបោះជាមួយនរណាបើនឹងគណៈបកប្រជាជនទាំងអស់ទៅនៅខ្ញុំលើកឧទាហរណ៍ទៅក្នុងធនាគារណានៅក្នុងគណៈបកប្រជាធិបតេយ្យគេតតែមានគូប្រជែងពិតប្រាកដទោះជាមានប្រមាណក៏ដោយប៊ុនធឿនយ៉ាងប្រិយមិត្ត share បរិនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាច់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតអញ្ចឹងបានជាសារនេះគឺសំខាន់ណាស់ត្រឡប់មកវិញគឺការសាមគ្គីដែលខ្ញុំចង់សម្ដៅលើនេះមានន័យថាគ្រប់និន្នាការនយោបាយអាចរួមរស់និងប្រកួតប្រជែងជាមួយគ្នាបានមិនចាំបាច់ណាចំលៀនតតែចូលគណៈបកប្រជាជនទេបើអញ្ចឹងគឺអពតដែរដោយសារតែឥឡូវនេះយើងមានពេលវេលាច្រើនដែរបាទថ្ងៃនេះយើងបានម្ដងបងប្អូនដែលជាសប្បាយចិត្តរឹតទីលិចចូលទៅដល់វគ្គចុងក្រោយគឺ សំណួរចម្លើយនឹងបញ្ហាផ្សេងផ្សេងខ្ញុំនឹងអាន comment របស់បងប្អូនបើមានមតិឬក៏នៅសំណួរចម្លើយយ៉ាងណាខ្ញុំនឹងធ្វើការបកស្រាយហើយយើងមានពេលវេលាបន្តិចតាំងពីធ្វើការផ្សាយផ្ទាល់មកប្រធានបទខ្ញុំដាក់3លេងលីគៀងដល់ប្រធានបទ3ជាទូទៅនិយាយចប់គឺចប់បិទដល់ម៉ោងតែម្ដងដល់ពេលនេះប្រធានបទតែ2ហើយគ្រឿងក្លែមក៏វាខ្លីដែរអិនពិសិដ្ឋដូច្នេះយើងមានពេលអាន comment របស់បងប្អូនទៅតាមកម្មវិធីរបស់យើងបាទអា exactly ត្រូវហើយបាទសគុណធីរីអ៊ុំអ៊ីសែនបាទប្រិយមិត្តអ្នកស្នេហាជាតិមុខមុតរមមេតាអ៊ុំបាទ unification is irreplaceable បាទអានឹងគ្មានអីអាចជំនួសបានទេការរួមសាមគ្គីបងប្អូនណាឥឡូវខ្ញុំលើកឧទាហរណ៍មួយយើងរួមសាមគ្គីគ្នាលើកស្ទួយគុណខ្មែរទៅធ្វើម៉េចមិនត្រូវបង្កើនការប្រកួតបង្កើតការប្រកួតឲ្យបានច្រើនបាទហ្នឹងលើកស្ទួយគុណខ្មែរពិភពលោករួមសាមគ្គីគ្នាអកាហិអតណោទេថោលើកស្ទួយវិស័យបាល់ទាត់មិនបង្កើនពៀននិងបង្កើនការប្រកួតឲ្យច្រើនការរួមសាមគ្គីបើយោងតាមគុណសែនបើថាយោងគុណខ្មែរគឺត្រូវចងដៃចងជើងកីឡាករទាំងអស់យកពៀនទៅឲ្យនរណាម្នាក់តាមអ្វីដែលហ៊ុនសែនចង់បានយកទៅបាល់ទាត់នៅក្នុងប្រទេសកម្ពុជានោះដើម្បីរួមគ្នាលើកស្ទួយវិស័យបាល់ទាត់កម្ពុជាបើយោងតាមទ្រឹស្ដីគណៈបព្វជិជនគឺគ្រប់ក្រុមក្លឹបទាំងអស់ត្រូវតែដាក់ខ្នោះដាក់ច្រវាក់បិទមាត់អាណាហ៊ានប្រឆាំងគឺត្រូវតែហែពៀនមួយឆ្នាំមួយឆ្នាំហែពៀនយកទៅឲ្យនរណាម្នាក់មិនមែនទេគឺត្រូវប្រកួតនៅក្នុងប្រទេសកម្ពុជាដើម្បីមានសន្តិភាពមានប្រជាធិបតេយ្យត្រូវតែប្រកួតហើយគ្រប់និន្នាការនយោបាយជាចម្រុងត្រូវតែមានវត្តមាននៅក្នុងប្រទេសកម្ពុជានៅបើនិយាយចាប់គេដាក់គុកឲ្យហើយតាំងខ្លួនឯងជាមនុស្សល្អណាបាទអាឆាយាសត្យាសង្ឃឹមថាលោកតាសុចដូរចិត្តមិនអីទេខ្ញុំធម្មតាទួនាទីមនុស្សល្អបងប្អូនគឺនិយាយដោយបងប្អូនយើងថាសង្ឃឹមថាលោកតាសុចដូរចិត្តបងប្អូនទោះជាការសម្រេចយ៉ាងណាគឺវាស្ថិតនៅលើលោកឪទេបាទណាគាត់ថាក្នុងនាមជាមនុស្សល្អត្រូវតែផ្ដល់យោបល់ដើម្បីជាកុសលផលបុណ្យដោយព្រះពុទ្ធសម្ដែងធម៌ចង់អ្នកណាគេស្ដាប់បានហើយយកទៅអនុវត្តនៅក្នុងជីវិតជារឿងរបស់គេគុំធឿនអញ្ចឹងសូមតារាបើនិយាយសំដៅទៅលើលោកឪសុចថាបើលោកឪត្រឡប់ទៅក្នុងប្រទេសកម្ពុជាបានតែមួយឆាវទេយូរយូរទៅអាចគេបោះបង់យូរយូរទៅអាចស្ងាត់ទៅហើយប៉ាសពតលិខិតឆ្លងដែនរបស់លោកឪហ្នឹងគឺมันអាចដើរបានទូលំទូលាយទេប៉ាសពតខ្មែរយើងពិបាកណាស់ទៅណាមកណាណា KBG ត្រូវសុំវីសាយ៉ាងវេទនាហើយបើសិនជាអត់ទេបើសិនលោកឪអាចត្រៀមខ្លួនប្រឈមទៅអញនៅក្នុងប្រទេសកម្ពុជាហ្នឹងបន្តិចដំបូងគឺឈូឆរមែនប៉ុន្តែដល់យូរយូរទៅហ្នឹងអាចគេបំភ្លេចអាចគេលែងសូវនឹកនីគេលែងសូវនឹកឃើញហ្នឹងតលោកឪត្រៀមធ្វើចិត្តត្រៀមធ្វើចិត្តរស់នៅជាមួយភាពឯកោនិងការបែងជើងគ្នាមួយចំនួនហើយយើងចេះពេកក៏គេបែងជើងមែនទេអាយើងស្ទើរពេកគេជន់ក្បាលអានេះត្រូវដឹងអញ្ចឹងក្នុងសង្គមនៅទីណាក៏ដោយអញ្ចឹងពេលនោះដីថៃក៏ចូលបាននៅខ្មែរក៏អបសុកអាចង់មកបារាំងអាចង់មកកាណាដាក៏ពិបាកពួកប៉ាសពតខ្មែរខ្ញុំជឿថាបើគេយកយើងធ្វើលបែងយើងកុំលេងលបែងគេអីមិនអីទេមែនទេបាទអានេះគឺជាអ្វីដែលខ្ញុំបាននិយាយមានន័យថាទោះជាលោកឪសម្រាប់យ៉ាងណាក៏ដោយជារឿងរបស់លោកឪទេប៉ុន្តែអ្វីដែលសូនតារាបានបំពេញកាតព្វកិច្ចក្នុងនាមគុណធម៌ក្នុងនាមជួយមនុស្សការកំពុងធំខ្ញុំបានធ្វើហើយទុកឲ្យទេវតាជាអ្នកសម្រេចទុកឲ្យលោកឪជាអ្នកសម្រេចទៅចុះប៉ុន្តែអ្វីដែលខ្ញុំបានធ្វើធ្វើហើយកុំឲ្យសោកស្ដាយកុំឲ្យខ្ញុំមានតែបដិសារីថាអូខ្ញុំមិនបាននិយាយណាថាអញ្ចឹងអញ្ចឹងក៏អត់អីលោកឪទៅខ្មែរច្បាស់ជាមានគេគ្រប់គ្រងច្បាស់ជាគេរៀបចំឲ្យមានភាពអធិកអធមមែនប៉ុន្តែជាមើលមួយឆ្នាំក្រោយមកលោកឪនឹងត្រូវបានគេបោះបង់ចោលហើយក្នុងហ្នឹងណាវេទនាផ្លូវចិត្តទៅចុះប៉ុន្តែត្រូវត្រៀមចិត្តជាមួយនឹងការឈ្លានេះត្រៀមចិត្តជាមួយនឹងការដែលគេបោះបង់ចោលត្រៀមចិត្តជាមួយនឹងការដែលមិនសម្រេចដូចបំណងបើត្រៀមមិននឹងបានមិនអីទេរស់នៅស្រុកខ្មែររស់នៅបិណ្ឌបាតធម្មតាចង់អ្នកណារវល់អីមិនរវល់អីធម្មតាទៅក៏អត់មានអីទេមែនទេហើយត្រូវគិតថានៅក្នុងពុទ្ធសាសនាមេត្តាករុណាគឺជាគោលការណ៍សំខាន់ខ្ញុំចង់ឲ្យលោកឪណាឲ្យខ្មែរហើយនិងថៃមានសេចក្តីស្រឡាញ់គ្នាយើងឆ្លោះគ្នាក៏មិនអាចទៅឆ្លោះគ្នារហូតដែរមិនអាចឆ្លោះគ្នា200 300ឆ្នាំបានទេយើងមិនអាចទៅលើកប្រទេសចេញពីតំបន់ហ្នឹងបានទេទោះជាបាញ់គ្នាក៏ដោយគឺនៅអាមេរិកហើយនឹងខ្ញុំលើកឧទាហរណ៍ដូចជាចម្លើយគុណបារាំងហើយអាល្លឺម៉ង់ពីដើមបារាំងអាល្លឺម៉ង់ពីដើមវាយគ្នាអាល្លឺម៉ង់អ៊ីតាលីវាយចូលដល់ក្រុងប៉ារីសបង្ហូរឈាមគ្នាឈាមឲ្យរាប់លានអ្នកស្លាប់30 40លានអ្នកបារាំងអាល្លឺម៉ង់ណាតែវាកិច្ចទៅលើកអាល្លឺម៉ង់ទៅឆ្លោះជាមួយបារាំងទៅលើកប្រទេសនេះទៅឯណាបារាំងវាឆ្លោះជាមួយអាល្លឺម៉ង់ទៅលើកប្រទេសទៅណាថៃឥឡូវវាមានកម្លាំងឈ្លានពានខ្មែរមែនទេអត់ខ្មែរយើងទៅលើកប្រទេសទៅណាកិច្ចថៃឈ្លានពានហើយខ្មែរយើងវាយបកវិញទុកទូលតែចំនួននោះវារ៉ាំរ៉ៃថ្ងៃអនាគតថៃទៅលើកប្រទេសទៅណាដើម្បីគិតពីខ្មែរអត់មានទេទោះបីជាមិនអាចធ្វើទៅរួចប៉ុន្តែម្ដងបន្តិចម្ដងបន្តិចយើងប្រកាន់ជំហរផ្សាយធម៌មេត្តាករុណាមែនទេគឺសេចក្តីស្រឡាញ់សន្តិភាពបុគ្គលក្តីស្រឡាញ់បង្កើតសន្តិភាពឲ្យខ្មែរនិងថៃស្រឡាញ់គ្នាទៅស្រឡាញ់គ្នាទៅសូនរ៉ានៅតែនិយាយចិត្តវិញមែនទេណាស្អប់ទៅស្អប់ទៅបើស្អប់ពិសាដែលខ្ញុំចង់ឲ្យមនុស្សជាតិស្រឡាញ់គ្នាខ្ញុំមិនដឹងថាធ្វើយ៉ាងណាទេបងប្អូននៅមាត់បូលថាសន្តិភាពប៉ុន្តែនិយាយចង់តែកាត់សម្លាប់បង្ហូរឈាមគ្នាអានេះខ្ញុំមិនដឹងថាយ៉ាងណាដែរបាទចាំឡាឡាំក្នុងសង្គមខ្មែររបបផ្ដាច់ការចេះពេកត្រូវហើយដូចចំណាឡាំក៏និយាយខុសទេណាចេះពេកគេបែងជើងណាល្ងងគេមើលងាយប្រជាជនត្រូវដឹងថាដំបូង មែនបើជឿសុនរាទៅទៅអត់ជឿសុនរាទៅទៅបងប្អូនអញ្ចឹងបាននេះខ្ញុំប្រាប់អ្នករាល់គ្នាដែលជាកូនសិស្សសុនរា Tiger Forest អ្នកដែលឈានជើងចូលនយោបាយត្រូវត្រៀមទប់ទល់ជាមួយនឹងសត្រូវពីរសត្រូវខាងក្រៅនិងសត្រូវខាងក្នុងសត្រូវខាងក្រៅងាយទប់ទល់ទេសត្រូវខាងក្នុងគឺគ្នាឯងពិបាកទប់ទល់ណាស់មនុស្សភាគច្រើនខូចចិត្តរឿងនយោបាយបោះបង់ចោលនយោបាយបែកបាក់រឿងនយោបាយដោយសារតែអត់បានដឹងអានឹងជារឿងពិតរឿងហ្នឹងវាជាសច្ចធម៌កើតមានអ្នកខ្លះយល់ថាវាអត់កើតមានតែកើតទៅទប់អត់បានចឹងបងប្អូនកូនសិស្សសូនរាត្រូវដឹងថាពេលដែលអញឈានជើងចូលក្រុមហ៊ុនពាណិជ្ជកម្មក៏ដោយនេះឈានជើងចូលក្នុងនយោបាយត្រូវដឹងថាកត្តាពីរគឺគូប្រកួតប្រជែងនិងកត្តាផ្ទៃក្នុងត្រូវតែជាពិសេសត្រូវតែហ៊ានប្រឈមជាមួយកត្តាផ្ទៃក្នុងបើបងប្អូនប្រឈមជាមួយនឹងទំនាស់កត្តាផ្ទៃក្នុងមិនបានទេបងប្អូនសុខចិត្តនៅតែឯងល្អជាងជាពិសេសការចូលធ្វើនយោបាយបងប្អូនណាកុំរំពឹងថាមនុស្សនឹងចិត្តដូចយើងការពីសន្តិភាពកុំរំពឹងថាមនុស្សនឹងស្របតាមយើងកុំរំពឹងថាយើងឲ្យឲ្យជាមួយគេគេឲ្យឲ្យជាមួយយើងដែលពាក្យខ្ញុំនិយាយថាម៉េចណាចាំបានទេពាក្យខ្ញុំនិយាយថាម៉េចពេលដែលបងប្អូនចូលធ្វើនយោបាយឬក៏ចូលមិនបាច់ចូលក្រុមហ៊ុនក៏មានការខ្ទាស់បែងជើងគ្នាពាក្យសូមរាថាមិនទេអ្នកណាចាំបានមានន័យថាខ្ញុំចង់អានបងប្អូនមើលព្រោះឥឡូវចូលដល់របៀបរយៈចុងក្រោយពេលយើងឈានជើងចូលនយោបាយយើងត្រូវតែយើងដឹងថាត្រូវមានសត្រូវពីរខាងក្រៅនិងសត្រូវខាងក្នុងសត្រូវខាងក្នុងគឺចំណែនឈ្នាននេះបែងជើងនិយាយដើមហើយកូនសិស្សសូនតារាកុំនិយាយដើមគ្នាបងប្អូននឹងមិនទេអានិយាយដើមគ្នាពំពាក្យពីមួយទៅមួយជាបុព្វហេតុនៃទំនាស់ចឹងបានជាសូនតារាគេថាមនុស្សរឹកអត់សូវនិយាយច្រើននៅក្រៅហ្នឹងខ្ញុំបើត្រូវប្រធានបទនិយាយដាច់ដាច់មាត់ចោលប៉ុន្តែបើថានិយាយដើមគ្នាណាយ៉ាងសុភីខ្ញុំដេកលោកបាត់ហើយខ្ញុំអត់ខ្ញុំមិនដឹងជានិយាយរឿងអីរឿងអត់ប្រយោជន៍បងប្អូនហើយជាការពំនាំនាំឲ្យមានការឆ្លោះគ្នាណាសូនតារាអ្នកណាដែលនិយាយនាំឲ្យមានការសាមគ្គីនាំឲ្យមានការស្រឡាញ់គ្នាអានឹងសឹងថាបើខ្ញុំអត់លុយបើខ្ញុំមានលុយមកតុកខ្ញុំប៉ៅទាំងអស់មែនទេអលីតាអញ្ជើញទូច100បន្ទុកឃើញ100បន្ទុកមួយហ៎មែនទេលីតាអញ្ជើញទូចកុំសិស្សល្អមែនទេហែមចន្ទា100បន្ទុកមែនទេអចិនលឹម50បន្ទុកមានតែ100បន្ទុកត្រូវហ៎ណាអអីអីអូចិនឡើងខ្មោចឬក៏មនុស្សអេតែមិនអីទេបើថាបោកមកឃើញខមមិនបោកបោកហ្នឹងចង់ដែលថាតបតជាមួយអ្នកដទៃឬក៏ថាលោកគ្រូថាមិនអីទេថាឲ្យនរណាក៏បានដែរបើណែគាត់ថាគុំធឿន100បន្ទុកឆៃយ៉ាសាត់សា100បន្ទុកមែនទេអអរំមេតាអ៊ុំ100បន្ទុកអូមែនទេគឺត្រូវត្រៀមលេបគ្រោះលេបថ្មបងប្អូនយើងលេបទឹកណានេះឃើញស្រួលទេបងប្អូនលេបគ្រោះឲ្យលេបថ្មពិបាកណាស់ណាបងប្អូនពិបាកណាស់បើបងប្អូនអត់ស្គាល់អាហ្នឹងបងប្អូនចូលទៅក្នុងសមរភូមិណាបានទេបងប្អូនមើលអ្នកនយោបាយខ្លះខ្លោចផ្សាអន់ចិត្តណែតូចចិត្តអីប៉ុន្តែបងប្អូនមិនឃើញសូនតារាតាំងពីដើមមកដោយសារអីដោយសារខ្ញុំយល់ពីច្បាប់ធម្មជាតិនៃមនុស្សហើយពេលដែលខ្ញុំយល់ហើយខ្ញុំតែងតែបញ្យល់ប្រាប់អ្នកដទៃដើម្បីឲ្យកើតជាកម្លាំងសាមគ្គីឲ្យកើតជាយល់មានរឿងខ្លះនៅពេលដែលយើងយល់ហើយយើងស្គាល់ថារឿងណាយើងចលុកមាត់យើងយកចិត្តទុកដាក់រឿងណាយើងអត់ចលុកមាត់យើងអត់យកចិត្តទុកដាក់ដូចជារឿងនិយាយដើមគ្នាដូចជារឿងនិយាយរឿងឥតប្រយោជន៍រឿងអត់ប្រយោជន៍អ្វីទៅរឿងអត់ប្រយោជន៍គឺរឿងដែលនាំឲ្យមានកំហឹងគ្នាឯងឲ្យបើឲ្យនិយាយសត្រូវកំហឹងមានប្រយោជន៍សត្រូវខឹងដល់អបញ្ញាបើយើងនិយាយទៅឲ្យសត្រូវនោះខឹងយើងច្រឡំតោកតងនឹងដើរចំពុកជើងដួលអានឹងមានប្រយោជន៍ប៉ុន្តែអត់ប្រយោជន៍ចង់និយាយឲ្យគ្នាឯងខឹងនិយាយដើមគ្នាឯងមែនទេបែងជើងគ្នាឯងមែនទេអានឹងគឺនិយាយនាំឲ្យបែកបាក់សាមគ្គីអានឹងគឺកុំអីមែនទេកូនសិស្សសូនរានិយាយសកម្មភាពមួយសម្រាប់ទីក្នុងធ្វើអ្វីអ្វីដើម្បីសេចក្តីសុខនិងការសាមគ្គីអានឹងគឺជាបុណ្យណាឲ្យតែបងប្អូនចេះនិយាយឲ្យមនុស្សនៅក្នុងក្រុមស្រឡាញ់និងសាមគ្គីគ្នាហៅថាបុណ្យបងប្អូនមិនបាច់ទៅទៅវត្តនេះរាល់ថ្ងៃក៏បានដែរគឺបានបុណ្យណាស់ប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតបាទការពារសន្តិភាពកោតតែឯងអានឹងខមមិនខ្មោចที่ខ្ញុំបាច់អានខ្ញុំយល់ហើយខមមិនខ្មោចហើយខមមិនគេកូពីដដែលដដែលមិនមែនជាមនុស្សទេបាទតែដូចឃើញម្នាក់ដែរតើខ្មោចក៏ដងគាត់ដាក់ប្រាវជាពិសេសកាឡាស៊ីសេរីចូលទៅណាគ្រាន់តែបើកប្រាវមកខ្មោចចេញលងចេញពីគ្រប់ដើមឈើបងប្អូនមែនទេដល់ទៅពេលឥឡូវនេះបាត់ហើយថ្ងៃនេះបានមួយដែរគឺជួបខ្មោចការពារសន្តិភាពការពារសន្តិភាពមិនកើតតបខ្មោចទេហើយខមមិននេះគឺគេកូពីនិយាយគ្រប់តែប្រធានបទអត់មានត្រូវជាមួយប្រធានបទយើងទេណាអ្នកនាំពាក្យប្រជាពលរដ្ឋបាទអាជី bonjour បាទពាក្យហ្នឹងខ្វះមិនបានទេនៅក្នុងប្រជាធិបតេយ្យបងប្អូនចាំពាក្យសូនរាបាទអាមហើយមិនបាច់តបតទេបងប្អូនហ្នឹងឃើញខោការពារសន្តិភាពហ្នឹងខ្មោចទេមិនមែនមនុស្សទេបាទហើយខមមិនហ្នឹងគឺស្វ័យប្រវត្តិគេសរសេរចោលទេបាទ អឺរៀនណាក់កែវចឹងណាបាទអញ្ចឹងបងប្អូនខ្ញុំមើលទៅដល់មានមានតែបងប្អូនយើងគាត់មានគ្រប់ត្រូលសារ៉ាអ៊ុំបាទសារ៉ាអ៊ុំគឺអ្នកតស៊ូមុខមុតណាបាទអាហ៊ុនណាល់ប្រែតចាប់ខ្មោចធ្វើផ្អកណោះដូចអត់ទេហ៊ុនណាល់ហ៊ុនណាល់ប្រែតហ្នឹងគាត់ខមមិនគាត់ទស្សនៈល្អល្អខ្ញុំទទួលស្គាល់ហើយគាត់វាយចំគោលដៅវាយចំគោលដៅខមមិនគឺអត់វាយគ្នាឯងបងប្អូនហើយមិនថាវាយចំគ្នាវាយគ្នាឯងឧទាហរណ៍នៅព្រំដែននៅព្រំដែនទ័ពខ្មែរវាយថៃគឺវាយតែថៃទេទ័ពថៃវាយខ្មែរគឺវាយតែខ្មែរទេណាទោះជាវាយថៃឲ្យរបួសវាយអីក៏ដោយអាហ្នឹងគេឲ្យចំគោលដៅមិនខ្វល់តែថៃខំថៃដូចគ្នាបោកខ្មែរចឹងមកដកឲ្យកែប្រែសម្រួលតបវាទៅចល័តអីហ្នឹងមែនទេប្រជាជនគេមានកោទោសឯណាយកយកណាអាហ្នឹងណាស៊ូភិរ៉ែនគឺគេហៅថាវាយចំគោលដៅសិនរ៉ូសិនណាដូចខ្ញុំឃើញនៅហ៊ុនណាល់ផែកនេះគាត់ចំគោលដៅគាត់ដាក់តែដាក់តែមនុស្សលើលើហ្នឹងណាអានេះគឺជារឿងតាមត្រូវហើយបងប្អូនបើយើងមិនបានធ្វើអីក៏ដោយណាយើងកុំតែវាយគ្នាឯងគឺជារឿងល្អណាស់ណាជារឿងល្អណាស់អញ្ចឹងបានជាខ្ញុំជម្រាបប្រាប់ប្រិយមិត្តថាត្រឡប់ទៅវិញនៅក្នុងប្រធានបទទី1មួយបញ្ចប់ហ្នឹងគឺពាក្យថាសាមគ្គីបើសាមគ្គីទាល់តែទាំងអស់គ្នាទៅចូលជាមួយគណៈបព្វជិជនអាហ្នឹងគេហៅថាធ្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញនិងបដូររបបបងប្អូនណាហើយវាទៅត្រឡប់ទៅជារបបប៉ុលពតដែរហេតុអ្វីពីព្រោះមានតែប្រទេសវងទៅកុម្មុយនីសទេដែលដឹកនាំដោយបក្សតែមួយដូចជាប៉ុលពតដូចជានៃបក្សកុម្មុយនីសប៉ុលពតដូចជាបក្សកុម្មុយនីសចិនកុម្មុយនីសនៃកូរ៉េខាងជើងបក្សកុម្មុយនីសយួននេះបានហ្នឹងប្រទេសកម្ពុជារដ្ឋធម្មនុញ្ញវាមិនតម្រូវឲ្យមនុស្សទៅចុះចូលបាទហើយណាមួយទៀតពាក្យចុះចូលហ្នឹងគឺគេប្រើនៅក្នុងសម័យសង្គ្រាមបើប្រទេសកម្ពុជាមានសន្តិភាពគ្មានទេការចុះចូលផ្ដាច់ខ្លួនប៉ុន្តែមែនទេបើមានបដូរការគ្រប់គ្រងត្រូវចូលរួមគ្រប់គ្រងហ្នឹងអានឹងត្រូវព្រោះធម្មតាមនុស្សនៅក្នុងប្រជាធិបតេយ្យគ្រប់គ្រងមិនទៀងទេនៅសហរដ្ឋអាមេរិកអាណត្តិនេះគ្រប់គ្រងប្រជាធិបតេយ្យអាណត្តិនោះគ្រប់គ្រងនៅសាធារណរដ្ឋអាណត្តិនោះគ្រប់គ្រងសាធារណរដ្ឋអានោះគ្រប់គ្រងប្រជាធិបតេយ្យក្នុងស្រុកខ្មែរក៏មានចឹងដែរអាណត្តិនេះគ្រប់គ្រងបរិឆាំងអាណត្តិនោះគេបោះឆ្នោតហ៊ុនសែនអាណត្តិនេះគេបោះឆ្នោតឲ្យអ្នកនេះឆ្នោតឲ្យនោះអាហ្នឹងត្រូវគាត់ថានេះបើផ្លាស់ប្ដូរការគ្រប់គ្រងចូលរួមគ្រប់គ្រងត្រូវប៉ុន្តែបងប្អូនត្រូវចាំប្រទេសដែលប្រើពាក្យចុះចូលនិងផ្ដាច់ខ្លួនគឺជាប្រទេសដែលកំពុងតែកើតសង្គ្រាមនិងកំពុងតែធ្វើសង្គ្រាមបើអត់មានសង្គ្រាមកងទ័ពគឺកំពុងតែធ្វើសង្គ្រាមជាមួយប្រជាជនខ្លួនឯងប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តផ្សេងទៀតទូរទស្សន៍សូនតាចនាឡាំស្រាច់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតណែបងប្អូនណាមើលអ្នកណាចេះបល័យណែមើលជួយមើលខ្មោចផងខ្មោចបាច់បែកណាបាទមិនមិនចាប់គ្នាកុំធ្វើផ្អកអីចាប់គ្នាដាក់កឡយកទៅបដែតទឹកដើម្បីឲ្យត្រីចឹកងាយចាប់ជាតិដោយសារតែពេលវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមបញ្ចប់អរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមដល់ចប់ share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាធ្លាក់ស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដមមែនទែនស្ដាប់ហ៊ុនសែនកើតរោគចិត្តចាញ់ក្មេងកតិបណ្ឌិតទៅចាប់ធ្វើបាបឪទូរទស្សន៍សូនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតយើងជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានៅម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី។